នេះគឺជាសកម្មភាពពេលព្រឹកទៀបភ្លឺដែលយកគេវាចោទាំងឡាយមានប្រសងនិយាយតាសិលវ័នសិលវត្ថីក្រោយពីការសមាធិនៅទូដងរកមូលនិងយថាសន្តតិកាងគៈព្រមទាំងតតិនទៅលើហាបណ្ឌិតទាំងអស់ហើយគណៈពេលនេះកំពុងតែអង្គុយស្មងស្មាតនៅទៀបនគរពោធិព្រឹកដែលជាកិច្ចនៅក្នុងការសមាធិទូដងកណ្ណសមាធិនៅរកមូលគឺអាស្រ័យនៅទៀបនគរឈើហើយការអាស្រ័យនៅទៀបនគរឈើនឹងទៀតសោតគឺត្រូវយកនៅអរណរៈឲ្យនៅក្រោមលោកឈើឬក៏ទៀបនគរឈើមិនអាចឲ្យអរណរៈនៅទីដតីក្រៅពីទីគរឈើបានទេកណ្ណដែលឲ្យអរណរៈនៅក្រៅពីបរិវេណនៃគរឈើបាយធ្លីនៃទុដងអញ្ចឹងសកម្មភាពនៅស្កប់ស្កាត់របស់យោគីវចរទាំងឡាយដែលកំពុងតែធ្វើការព្យាយាមប្រតិបត្តិដោយស្ងប់ស្ងាត់នៅក្នុងការព្យាយាមចម្លងអបរំទុំចិត្តទីមណ្ឌលបស្សនាទរៈព្រំដែនក្អមសំណងឃុំក្អមសំណងស្រុកលើកដែកខេត្តកណ្ដាលថ្ងៃនេះជាថ្ងៃ21មិថុនាគ.ស.2017
ែមតិចក្រោយស្ទើរដាក់មួយមែនខ្ញុំបើគ្នាច្រាំងប៉ុណ្ណឹងមានម៉ាស់ខ្លែមកកណោបានកណោតែតិចស្ទើរក្រោយเฮ้ยดาวอยู่นะครับครับมาพอขึ้นมั้ยมาเลยนี่ทําเพียงตามมาคอดอ่ะ
ខ្ញុំកុំខ្ញុំមកកន្លែងអើអត់ជាប់គ្នាហូបyou
ចង់ផងនេះយូគីវិចរសិល្បៈតន្ត្រីក្រោយបានបាន
ដំណើរនៅយ៉ាងហានបណ្ដាតដងរួយហើយក៏បានទុកនៅធ្វើដំណើរតាមលំដាប់រៀងត្រឡប់ទៅកន្លែងចំនួនកម្មដ្ឋានវិញដើម្បីធ្វើការពិសារណានៅយ៉ាងហានបណ្ដាតហើយបុត្រភូមិនឹងចម្រើននៅសមាធិបន្តទៀតក្រុមលពោទិព្រឹកនៅមណ្ឌលខនតំណSo
ង្គរនេអំផ្លេចណាលោកម្ដងទៀតណាI'm not.
នេះជាសកម្មភាពនៃថ្ងៃរាប់បាតទុដុងចុងក្រោយនៃការបើកវគ្គនៅទីមណ្ឌលបាសនាធរៈព្រំដែនកំសំណោះពុទ្ធបរិស័ទជ្រះថ្លារៀបចំចង្ហាន់ត្រៀមលក្ខណៈសម្រាប់ដាក់បាតចំពោះព្រះសង្ឃនិងយីលោកតាយោគីវិចរទាំងឡាយដែលប្រតិបត្តិទុដុងហើយគណៈពេលនេះគឺឃើញថាវេលាម៉ោង 7:10 ហើយហើយពុទ្ធបរិស័ទបានត្រៀមលក្ខណៈរួចទៅហើយក្នុងការបំពេញទានចំពោះព្រះសង្ឃនិងយាយតាហើយព្រះសង្ឃយាយតាក៏បានកំពុងតែត្រៀមលក្ខណៈរួចជាស្រេចក្នុងការកោះចោបិណ្ឌនិបាតទីតាមផ្លូវមកបានកាមេរ៉ាញ៉ាំណាស់ដាក់បានកាមេរ៉ាដាក់ចិត្តដាក់ញ៉ាំញ៉ាំងាប់ចោលបានចូលបងនេះបានចាប់នេះក៏ថតថតនេះថតថតឲ្យជាប់ខ្លួនបដោតហើយធ្វើមើលប្រយ័ត្នដាច់ក្បាលដាច់ជាប់ឯងចូលទៅក្រោយឯងនេះមើលមើលស្មានដល់គេបើមានមួយឆ្នាំនឹងទៅហៅគេព្រឹកងាយមកថតបានឆ្នាំមានម្ដងហ្នឹងមើលមើលតិចមើលចង្វាធ្វើបតានមោទលាឲ្យទានចំពោះចាស់សធាទាំងអស់គ្នាណាមោតសាវិកេវតោអរហតសម្មាសម្ពុទ្ធេសណមោតសាវិកេវតោអរហតសម្មាសម្ពុទ្ធេតាសាភគេវតោរតោសម្មាសម្ពុទ្ធេសនិចោវតសង្ឃារោឧបតវយៈធម្មិនោឧបញ្ញេស្វានិរជ្ជន្តុទេសង្ឃោបស្សមោសក
សង្ខារតោទាំងឡាយមិនទៀងមែនតាន់មានចរិយាកើតឡើងនឹងមានទៅវិញជាធម្មការមែនកើតឡើងហើយរលំទៅវិញលោកតែរលំនៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសងសัพเพสัตตามะระสังตะมะระนังตังอิจิวะตังยะถากัมมังกะเมสันติปัญญาปาสัพพโลกะปิริยังปาปะกัมมันตาปัญญากัมมาจะสัพพะตังตัสมาคารยะกัลยาณังวิจยังสัมปารายิกังปัญญาติมะระโลกะนังปะทังปาសាដរកែមនីមានរះស្មីដល់រងរឿងជាកែវិស័យអាញ្ញាសេចក្តីប្រាថ្នាចំពោះអើយសម្រេចបានគឺពោទាំងឡាយគុណប្រកាសគឺអាយុមួយពោសម្បើកាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនណាស់ជានៃដល់អ្នកដែលមានសេចក្តីអាកាយថ្វាយបង្គំដល់ព្រះតនត្រ័យជាប្រករដីនឹងអ្នកដែលមានសេចក្តីគោរពកាក្រែងដល់បុគ្គលដែលជាអ្នកមានសេចក្តីចម្រើនដោយគុណមានសីលគុណមានតាមឬតាចម្រើនដោយវៃគឺចាប្រតិចាអ្នកទាំងឡាយទាំងបរាទាំងស្ត្រីនៅចូលបាននៅប្រយោជន៍បាននៅសេចក្តីសង្ជោចម្រើននៅនិពន្ធសាសនាចូលកុំឲ្យមានរងឲ្យបាននៅសេចក្តីសង្ឃព្រមទាំងញាតិទាំងឡាយគ្រប់គ្នាកម្មភាពនៃការទទួលទានអាហារទៅដងរបស់លោកយាយលោកតាសម្រាប់ថ្ងៃនេះគ
នៅមកច្រើនហើយយាយខ្ញុំតន់ឈប់អាទីណាហើយសមាធិមុនណាសមាធិហើយសម្រាប់ចា៎